Thank you.
ទៅស្រោតដៃបាទសូមអរគុណច្រើនអរគុណហើយនេះកុំអោយទាំងអស់ចា៎កុំអោយភៀវកិត្តិយសគាត់ឆ្ងល់ថាអីចាំម្ចាស់សម័យដើមការជួលអ្នកចម្រៀងមកពីណាក៏ព្រោះម្លេះអូយបានហើយលោកអើយនិយាយមែននិយាយមែនខ្ញុំជម្រាបជូនឈ្មោះតែម្ដងខ្ញុំបាននាយក្រូចបាទចានាងខ្ញុំស្រីអ៊ីតក៏សូមលំអរកាយគ្រប់ជំនឿជួវត្តមានដល់ពងពួររបស់អាយដាំលោកជំទាវចាភៀវកិត្តិយសបាទលោកប្រុសលោកស្រីអេសរាធិបតីទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញព្រះមហាកិត្តិយសដ៏ធំធេងជូនដល់ម្ចាស់សម័យដើមការទាំង4សម័យខ្លួនទាំង2ដែលបានរៀបមង្គលជ័យថ្ងៃនេះបាទចាហើយថ្ងៃនេះដែរនាងខ្ញុំក៏សប្បាយចិត្តដែរបានមកជួបពុកម៉ែបងប្អូននៅភូមិមកគេបងគាត់ដឹងចាភូមិបងបាទចានឹងមករោងមកសបាយប៉ុណ្ណឹងបើពីររោងពីររោងនឹងសបាយប៉ុណ្ណាដែលការមកភូមិពីរទេបងកុំចិត្តមានទេអត់ទេញ៉ៃទៅមិនដែលបានជួបបងប្អូនហើយដើរមកមិញគឺថាអរគុណនៅការទទួលរាក់ទាក់ស្វាគមន៍នៅក្តីស្រឡាញ់រាប់អានចាជាពិសេសក្មេងក្មេងហូគាត់នៅឃើញអូអាក្រូចមកអីនឹងអរគុណណាស់ពូទាំងអស់ណាដែលបានហៅពូអាពេញមាត់ធម្មតាអ្នកក៏ប្លែកមិនដែលគេហៅបងហើយហៅពូឯងពូក៏ហៅតាអាហ្នឹងអត់មានញឿតក្បាលទេទៅហើយតាមកេះសួរមកបដាបដាអស់នេះគេថាពូពូខ្ញុំមិនឆ្លំឆ្លៃឡើងព្រោះខ្ញុំថាបាទក្មួយពូឯងណាក្រូចមែនពូមកអាវិញទៀតចឹងបាត់ថាឃើញសម្រស់គាត់ប៉ិតនៅបងចាហ្នឹងមិញម៉ែម៉ែទៅសើថាអីសើម៉េចចុះអាក្រូចមើលទូទូក៏ចាស់ហើយចាស់ម្លេះហ្នឹងហ្នឹងឥឡូវដល់មកជួបផ្ទាល់ម៉ែញាក់សាច់បោះវាតាសាច់ញាក់សាច់ទៀតតែញាក់សាច់ទៅណាទេមើលអត់យល់ហ្មងមើលហូបទេហ្នឹងសើមើលមកព្រោះនៅទូទូគេឲ្យធ្វើតែចាស់ណាបងចាដែលបានធ្វើក្មេងគេម្ដងណាអញ្ចឹងមិនធ្វើចិត្តនឹងចង់ធ្វើក្មេងតែគេអត់ឲ្យធ្វើតែគ្រឿងតែចើមមកធ្វើរហូតដល់ថ្ងៃណាបានធ្វើក្មេងគេអងមកអត់ទេតាមច្បាល់ខ្ញុំហ្នឹងបងប្អូនបងប្អូនក៏បាច់យល់ដូចខ្ញុំដែរយល់ម៉េចបងឯងធ្វើដូចថាបងឯងធ្វើក្មេងអត់អត់ដូចធ្វើចាស់ហើយធ្វើចាស់ស្ទាត់ជាងអូអត់ដែលឃើញទេនេះអត់ដែលឃើញមិនមែនតើបងឯងធ្វើក្មេងអត់សមទេធ្វើក្មេងអត់សមទេមែនតើខ្ញុំនិយាយមែនឥឡូវយកមកយកមកម៉េចយកទួហ្នឹងមកយកបងឯងនិយាយពីអីបងអត់ទួក្មេងខ្ញុំទៅអាបងឯងហ្នឹងឯងធ្វើក្មេងហ្នឹងនឹងអើឲ្យរត់រណាគេឲ្យយើងធ្វើនឹងយ៉ាប់នឹងស្អីយ៉ាប់ណាស់ហើយមើលទៅភ្ញៀវកិត្តិយសកំពុងតែពិសាអាហារយ៉ាងឈ្ងុយឆ្ងាញ់ចាអ្នកខ្លះក៏ឡៃថតផ្លិចហូបងាកទៅវិញអស់ហូបអន់ចិត្តងាកទៅវិញទឹកសម្លវិលទឹកសម្លវិលទឹកខ្ញិលហើយអ្នកកាន់មយានេះដល់ទុកមយាចោលហើយថតភ្ញៀវហូបណាហូបមិនដឹងទុកចោលដល់ឆ្ងល់ចាំមិនឃើញភេសជ្ជៈមកបាទតាមពិតបើសិនជាខ្វះនៅប្រដាប់ភេសជ្ជៈគឺជាវិយាទឹកសុទ្ធទឹកក្រូចអីហ្នឹងអាចតំណាក់តំណងនេះជាមួយពិធីការគាត់នេះចាបាទដែលមានពាក់អាវពណ៌សក្បាត់កហើយមានបាត់នេះបាត់បោនេះហ្នឹងហើយបោហ្នឹងចាតាក់ទងគាត់ឲ្យបើខ្វះមហោមហាអាចតាក់ទងជាមួយនឹងនេះខាងចុងភៅចាបើណាឃើញទេចុងភៅគេមានអាវកាក់ខាងក្រៅពណ៌ហើយគាត់ពាក់ម៉ាស់បាទពណ៌ឈាមជ្រូកហើយនឹងពណ៌ក្រហមចាហើយមានដឹងថាមូលហេតុអីបានជាចុងភៅពាក់ម៉ាស់ដែរគាត់ការពារអនាម័យបងណែពាក់ម៉ាស់សមុខសញ្ញាមុខសញ្ញាអីគេមុខសញ្ញាដែលត្រូវគេហៅណងើស្រួលបងប្អូនចំណាំចំណាំចាមើលគាត់ទៅព្រោះខាងចុងភៅនេះស្នាដៃកំពូលហ្មងចង្អុនដល់ហូបខ្ញុំប្រាប់បងឯងឆ្ងាញ់គ្រប់មុខបាទឆ្ងាញ់គ្រប់មុខឲ្យបានហូបទៅចានៅញ៉ាំដែរអត់តែឃើញមាត់បងប្អូនតាពីរហូតនឹងឆ្ងាញ់អូតាពីររហូតនឹងខ្លាចខាតទេខ្លាចខាតអានេះមកកាគេអត់ហូបអីសោះខ្ញុំកើតតែតាមពិតកាដល់ពេលឲ្យម៉ែម៉ែមកច្រើនយ៉ាងខាតមែនតើអូអត់មានខាតទេអូនបើអ៊ូអ៊ូមកបានគាត់4 10 8កំប៉ុងកន្លះឲ្យម៉ែម៉ែអត់ទេបើអ៊ូអ៊ូមកខាតខាតមិនម៉ែម៉ែមកចំណេញចំណេញមិន
ឪឪមកដាក់បាយាមកគោះហូបហ្នឹងម៉ែម៉ែមកដាក់កបោទៅទៀតអាដាក់កបោផ្ទះជួយប្តីវាយប្តីវាយស្អីដាក់ប្តីផ្ទះអត់សវងសនហ្នឹងយកទៅបាយាទៅផ្ញើប្តីដែលវាប្តីផឹកសម្រាប់ប្តីវាយអត់ទេគាត់អត់ហូបហ្នឹងឯងគាត់ថាយកទៅហូបនៅផ្ទះទៅគាត់ថាសវងកំបើកបោយល់ទេសវងកំបើកបោឲ្យសវងគ្នាដេកក្នុងហ្នឹងយកអត់ទេហូបដាក់តិចតិចណាកុំឲ្យជ្រុលពេកទៅណាដាក់បន្តិចមិនអស់ចិត្តទេព្រោះមនុស្សប្រុសយើងហូបប៉ុន្មានក៏អត់ស្វឹងដែរវាមិនដែរទេបងតាហូបស្វឹងឯងហូបឯងអត់ស្វឹងពូខ្ញុំមកហូបមិនថាមិនថាអីអង្គើក៏ហូបមកកែម្នាក់ឯងអូខ្លាំងម៉ែបងមកកែម្នាក់ឯងក៏ងើបឡើងចឹងហើយនោះអត់ស្វឹងឡើងទ្រេតព្រលអីហ្នឹងជីជីផ្លូវជីផ្លូវអត់ស្វឹងឯងឡើងទ្រេតអត់ស្វឹងអូពូពូឯងស្វឹងឯងហើយចង់មើលងាយអញមែនអញអត់មានស្វឹងឯងអត់ស្វឹងទៅភ្នាក់ភ្នែកដល់ច្មោះហើយទៅជួយចាប់ទៅជួយចាប់លែងអញបាក់លែងអញពួកឯងស្វឹងបើកលែងលែងអញក៏កលែងដួលព្រោះអត់មានស្វឹងអីទេអត់តែលែងដួលមានអីគ្នាចាអញ្ចឹងមកថាហូបមកមកក៏ដល់ថ្នាក់គេចាប់បាទចាឲ្យសូមជម្រាបដល់ភ្ញៀវកិត្តិយសទាំងអស់ផងដែរកម្មវិធីថ្ងៃនេះគឺមានច្រើនបន្តបន្តច្រើនបន្តបន្តណាអញ្ចឹងភាសាមួយមួយយឺតយឺតចាភាសាមួយយឺតយឺតភាសាឲ្យកុំអាចជើញទៅណាកុំអាចជើញទៅណាបងកុំទៅណាបងបាទចាំយើងចងដៃគេឲ្យទៅណាទៅចង់អេចាំមកអត់ទេនៅរួមលេងសប្បាយទាំងអស់គ្នាកុំអត់ទៅណាផ្លាច់ផ្លាច់ចាផ្លាច់ស្អីគេខ្ញុំធ្លាប់ផ្លាច់ចាអត់ទេគាត់ឆ្លាតគាត់ផ្លាច់ចឹងគាត់ឆ្លាតអត់ទេមកកាគេចឹងចាំមកតុកមកធ្វើចាជុលជុលជុលតើបើស្វឹងខ្លាំងមែនទេលេងខ្វល់ពីរឿងតុកចាអូលេងខ្វល់ពីរឿងឡាយតុកចំណងដៃណាហ្នឹងហើយនៃដើររឿងមើលម៉ូតូហ្នឹងឡើងមើលម៉ូតូអារឿងម៉ូតូទៅអីខ្លាចបាត់មិនដែរស្វឹងសម្លឹងមើលម៉ូតូខ្លាចបាត់ហើយដល់ពេលឃើញម៉ូតូទាំងត្រេទៅទៅអង្គុយលេងម៉ូតូទាំងអង្គុយលេងយកស្វាងចាដល់ពេលអង្គុយអង្គុយភ្លេចខ្លួនចាក់សោប្រយផ្ទះបាត់អាចារ្យចុះលុយចំណងដៃហ៎ចំណងដៃនៅកប៉ៅហ្នឹងចុះមកមិនចឹងប៉ុន្តែពេលចឹងចំណេញដែរស្អែកឡើងត្រឡប់មកចងដៃគេវិញអូយមកពីយប់មកសាំងហើយព្រលឹងឡើងទៀតចាយើងផ្លិចចងដៃយូអូហើយមកដល់អង្គការមានណាអស់វាងាកអីមហូបអាហារអីសល់ក្បាលជ្រូកសល់អីមកទៀតវាសល់ខ្លះយើងចងដៃដល់អូនអើយផ្លិចយប់មិញរវងពេកដល់ពេលម្ចាស់ការឃើញមកចឹងអញ្ចឹងពួកឯងមកនេះដាក់មកកំប៉ុងវិបងទៀតទៀតចំណាញ់ចំណាញ់អញ្ចឹងមកដល់យើងធ្វើផ្លិចទាំងអស់គ្នាទៅចាឡើងមកអង្គុយដូចដើមចឹងអត់ទេបងប្អូនឲ្យបង្គ្រប់គាត់ថោកតែម្នាក់ឯងអត់គាត់ឆ្លាតគាត់ឆ្លាតអឺអញ្ចឹងបងប្អូនអត់មានឆ្លាតដូចបងឯងទេតែហូបហើយគាត់ចង់ដៃគាត់រំលេងសុបាយទៅទៀតអត់ទេគាត់យើងផ្លិចចឹងល្អដែរចាអរគុណពុកម៉ែបងប្អូនទាំងអស់នៅភ្ញៀវកិត្តិយសដែលកំពុងពិសារពុទ្ធិនេះហើយជួយឆ្ងាញ់ចាអរគុណកុំឲ្យថាពួកខ្ញុំឡើងមកនិយាយរហូតពេកចឹងរីករាយបន្តជាមួយក្រុមនត្រីជិងបាត់ទៀតណាចាគាត់ជិងទៀតតែបងប្អូនដែរបានជួបយើងណាបងឯងជិងណាគាត់ដែរបានជួបយើងផងជិងទៀតណាអូខ្ញុំជិងទៀតតែចឹងចឹងជិងបាត់ស្ទីលមកឯងជិះម្នាក់ឯងទៅខ្ញុំម្នាក់ឯងចង់ប្រាប់មកអោយនៅចោលអូរៀងមិនចេះហ៊ាននឹងនឹងនឹងសពទូស្អប់កំសាន្តពីខ្ញុំបាននេះក្រូចមួយបាត់ទៀតដើម្បីជាចំណៃអារម្មណ៍លោកកែទាំងអស់គ្នាបាទមកនិយាយសប្បាយបាYeah.
នអើសម្រោអាណែអូនអូននេះហើយឲ្យបងសកាកូនខ្លួនបបានមកគោត្រកងធ្នងបីមិនអើយរស់ស្រីខ្វល់ក្នុងចិត្តឡាញ់រាប់អានបាទមិនងាយបានជួបគ្នាទេឃើញថាតាមរយៈកញ្ចក់ទូទាស់
ហើយបងប្អូនសូម20ទួផងដែលហៅខ្ញុំមកខ្ញុំអត់លឺណាមានបងប្អូនខ្លះគាត់ខឹងខ្ញុំថាអញខឹងឯពេកបោកទូទោះអញមួយហៅមិនលឺអរគុណអញ្ចឹងដើម្បីកំដរអារម្មណ៍ដល់ពុកម៉ែបងប្អូនពិសាពុជនេហាបន្តទៀតនោះសូមរីករាយជាមួយនឹងក្រុមមន្ត្រីបន្តបាទចាប់ទៀតចាំឡើងទៀតតែឡើងយូរពេកបងប្អូនផ្លេចហូបហ្នឹងអូឃើញទូទោះចាស់ណាបាទដល់មកឃើញទាល់ក្មេងណាបាទអរគុណណាស់បងបាទជីពិសេសសូមទូដល់ម៉ែម៉ែចាស់ចាស់ដែលក្លឹបគាត់ទៅអីអាក្រូចនៅទូទូទៅមុំអញដល់ឡូវខោចិត្តគាត់មកដល់ជុំអញមើលថាមុំអញឥឡូវមកវាហួរបាទអរគុណណាស់កុំរសើរខ្លួនឯងច្រើនពេកបាទខ្វះខាតអីអាចជំនះទំនងបងប្អូនណាជាមួយនឹងសេវាកម្មនេះខាងចុងភៅខាងអីនេះគឺគាត់លះហែងណាហើយក៏អរគុណដែរដល់បងប្អូនខាងសំអាងការដែលបានស្អិតស្អាងរាងកាយគំរូកូនស្រីយ៉ាងស្រស់ស្អាតសុភីក្នុងកម្មវិធីមង្គលជ័យដកអដងអដំថ្ងៃនេះអរគុណនៅវត្តមានដល់ពងពោះរបស់អាយដាមលោកទីអរគុណច្រើនសូមរីករាយជាមួយនឹងក្រុមមន្ត្រីបន្តសូមអរគុណសូមជម្រាបសួរ